ហើយណាដាក់ខ្យល់មកអូននោះដាក់សយោខ្យល់ចូលក្នុងអាងវិញអឺយោនេះប៉ាមើលសយោខ្យល់នោះអាក្រៅពូទាញដាក់ក្រៅហឡូអ្នកទាំងអស់គ្នាថ្ងៃនេះអឺថ្ងៃនេះដូរទឹកពីស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះដូរទឹកមេពូជច្រើនហ្នឹងថ្ងៃនេះដាក់បាយអាណាពងដកចេញនេះអាង3នេះឈ្មោលនេះឈ្មោលអូខេធំអានេះចូលចង់7អ៊ីងនេះ7អ៊ីងនេះអានេះយើងដូរទឹកវាដាក់កាត់បូមទឹកថ្ងៃហើយឥឡូវយើងនេះចេញហើយយើងលាងហើយចេញម្ដងស្អាតហើយជំនួយការដើរដាក់តើអុកស៊ីសែនដាក់ក្បាលខ្យល់ទូចហើយឡូតចេញនេះហើយវាចេញពីនេះហើយវាចេញពី4អានេះធំ4ឈ្មោលណងហើយណងអរិយដាក់ក្នុងនេះ4ណងណង4 5 5 6 1ដាក់ហើយដាក់ហើយមួយ7អានេះធំមែនទេនេះ7ហើយហើយចាំងមើលបាទគេមើល7ធំដាក់ចូលលើអាងវាវិញ4 5 6អានេះមួយទៀតនេះអាមួយនេះមកលេងទឹកបូមដាក់នេះមកដល់ហើយហេងដាប់ម៉ូទ័រខ្យល់ដាក់វិញកម្លាំងធ្លាក់ឡើយរកចាក់ឡើយប៉ាល់ប៉ាល់ចេញតិចមកនេះម៉េចហ្នឹងប៉ាល់នេះដាក់ទៅម៉េចហ្នឹងប៉ាល់8 8 9
bảy bốn thông thông mà này bốn tại bốn bốn đọp nhưng đã là dừng đạm chmô đọc đọc ấy đạm mê mà phay rồi đó không khó mà nữa bài kia mà tôi bài kia mà bài kia bài kia đạm cắt nó nghe mua cho khán nó mua khán này bắt à một cá pu mình đọc còn đọc đọc muối nên tôi đây bạn không mà không tên không nè chúng nuôi cá nhóm tụi bên này trai trẻ mờ và con gì và con chmô này nè đi anh đi chmô đi chmô này đi chmô đi thống á chồ đập dạo rồi đọc đọc muối không á này ở này cái mình có lấy này cái trong xạ xua lê như ấy mà xua ba này là nồng nở phê cái hạt phê cái rồi có cà lai đó đọc muối hay nhặt lại nó cái ai được chưa thế này giật cái tịch không thông tiệt đập phí ai dựng đặt tròn đấy tao à rô cái lại kia vậy bắt cái đồ ngay trong đợi chơi nhở thấy vô ok không nuôi cố định đặt mê mà đâu năng giờ năng là dừng đặt mê mà đâu mê đi còn bể vô vô khầm đây rồi này ta chứ đây mê
មេនេះមេនេះឃើញតាគៀបវាគៀបវាខៀវមេនេះជំនួយការខ្ញុំនេះជំនួយការខ្ញុំនេះទូចឯងបន្តែចេះមើលបកងញីបកងឈ្មោលហើយខ្ញុំមើលលក់ក្នុង Facebook ហ្នឹងលក់តែមិនចង់តន់ហ្នឹងបងអត់មានបកងសាច់លក់អីគេហងមានបកាត់កូនយកលក់មួយបាយនិយាយទៅផ្សារវាយើងកាត់តកូនបានយើងលក់បានហើយកូនយ៉ាក់ទៀតទៅលេងទៅនេះអាយកគៀបអូយ2 3 អានេះមេដែរអានេះខៀវ3អត់បានទេអានេះទៀតចោះមួយនោះនោះដើរទៅនោះមួយម៉េចហ្នឹងហឹមលៀងទឹកចេញអូបងឯងចឹមបកងយកសាញ់ចឹមក្នុងអាងសបនិមិត្តមិនកើតបងចឹមកើតបានហើយវាធំមិនងាយធំទេងាយធំហើយយើងចឹមបានប្រកាត់ពូជឯនៅក្នុងអាងសបនិមិត្តប្រងព្រាតត្រង់3ខែកន្លះទៅ4ខែបងយើងអាចលក់បានហើយយើងចឹមក្នុងស្រះខ្ញុំចឹមក្នុងស្រះក៏ខ្ញុំមានដែរ3ខ្លួនណាមែនណាស្លូមិនមែនណាអានោះឈ្មោះបាទ4ណងឲ្យតោះជួយ share ទាំងអស់គ្នាម្នាក់មួយម្នាក់មួយ3 4អានេះកងមេនេះនេះអស់គ្នាមើលទៅច្បាស់ហើយយកឡើងប្រាអូប៉ូអូសំភារៈចាំបាច់នៅក្នុងអាងយើងមានអុកស៊ីសែននេះបងនេះអុកស៊ីសែននេះអុកស៊ីសែនយើងដាក់នឹងមួយទៅ5យើងអុកស៊ីសែន1អូបើយើងសិក្សាវាយើងជាយាមយើងអាចចំបានហើយបងបើយើងអត់ជាយាមទេក៏ចំវាមិនបានជោគជ័យដែរអញ្ចឹងរាល់អ្វីក៏យើងមានការជាយាមដែរនិយាយរួមទៅខ្ញុំធ្វើការដែរហ្នឹងថ្ងៃឡើងធ្វើការហើយឆ្លៀតពេលត្នេយប់ឡើងអីអញ្ចឹងទៅឆ្លៀតពេលមើលវាអញ្ចឹងទៅដោតទឹកដាក់ចំណីដាក់អីអញ្ចឹងណា
នេះអានេះមេមេ4មិញ4មេដែរ4 5 5យកគៀបដៃគៀបដៃឈឺណាកងលែងសាញ់វាបាន6 thấy vô ăn năng chạm chỗ này mà vô nó chạm ạ nó ở cái thông nó chạm ạអឺតែឈ្មោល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 ឈប់យកមេមេយកក្រោមនេះក្រោមយកនេះអញយកអានឹងចាក់ចុះនេះកាន់វាក្រោមយកបាក់ចាក់មើលពូរើសយកធំធំដាក់ប្រកាត់អូស្រះស្រះយារោមអាស្រ័យលើស្រះបងហើយបងចង្ការទៅស្រះបងអត់ជាប់ទឹកអីចឹងណាយើងអត់កាន់ទឹកចឹងវាពិបាកមកនេះអាសូបកងខ្ញុំអានេះមួយគួរអាណិតបណ្ដោយគេស៊ីជើងស៊ីដៃស៊ីតាគៀបអស់ហើយកាលវាសក់កាលវាសក់ទៅយើងដាក់អត់បានមើលវាយើងដាក់ច្រើនមើលឥឡូវវាដាច់គៀបដាច់អស់ប៉ុន្តែនៅរស់អត់អីទេអានេះអានេះមេទៀតណាមេនេះដាច់តាគៀបដាច់អស់មេមានអីគៀបកាត់ទៀតមើលឡើយមានទឹកដៃណានិយាយរួមទៅអាស្រ័យទឹកយើងយើងអាចបដូរមកទឹកម្ដងដើម្បីឲ្យប្រកងយើងនឹងវាអត់មានរោគបើយើងក្រោដោទឹកនេះដាក់វាណិតវាអើយដាច់តាគៀបអស់បាត់ហើយអានេះ5មិញ5 6មេ6 7 7 7 7 8ទៅហ៎8 rồi kịp 8 9 tao dương chui xe mẹ mùi dương ở kia dương bàn mơ anh ấy dương đặt riệp toàn màn riệp cái lãnh cắt hơn nè tập đồ tật hơi liền là sát hình là tinh tăng nó đại nhọc cho nó plastic អូបកងខ្ញុំលក់មកគូ9ដុល្លារបងមកគូ9ដុល្លារមេមួយឈ្មោះមួយ9 10ហ្នឹងនេះឈ្មោះ10 11
1 1 12 នេះមេម្លោដាក់ឈ្មោះម្លោមេម្លោហើយនេះអានេះសត្វមេទាំងអស់នេះនេះមេទាំងអស់អាណាមានដៅឈ្មោះមកមួយកងដាក់ខាងហ្នឹងក៏ដាក់ដែរអូនិយាយរួមបងមករៀនដល់កន្លែងទីតាំងខ្ញុំអត់យកលុយទេបងដល់ទីតាំងនៅបាត់ត្បូងនៅឃុំព្រៃតូចហើយណៃទៅតម្លាក់អានោះតិចនោះអានោះអាផ្លាស្ទិកឡើងនោះទាញវាបើហើបដំអិតតិចមកវានេះចឹងអូអានេះស្ទឹបសក់ហើយនេះយោយខ្ញុំឈ្មោះ Lobster Online ហ៎បងកងបានត្បងនៅលើផេកហ្នឹងបងហើយបងចាំមកដល់ទីតាំងចាំខ្ញុំប្រាប់ឈ្មោះតែបងឆែកនៅក្នុងផេកហ្នឹងខ្ញុំមានដាក់ location ណា location ហ្នឹងបងមកដល់ឃើញចុច direct តាម location មកដល់អូបើយើងគិតជាងៃបើយើងអង្គុយទៅរៀនយើងអាចចាំបានទេអញ្ចឹងបើយើងមករៀន1ម៉ោងយើងទៅធ្វើអាងរៀនទៅ1ម៉ោងហើយដំបូងគឺយើងចាប់ដើមធ្វើអាងធ្វើកន្លែងទីតាំងវាហ្នឹងសំខាន់យឺរមួយការចាំបកងមាន3សំខាន់ទី1គឺទីតាំងទី2នៃទឹកការគ្រប់គ្រងទឹកហ្នឹងសំខាន់ទឹកហ្នឹងឲ្យមានគ្រប់គ្រាន់ហើយទី3ការដាក់ចំណីដាក់ចំណីកុំឲ្យលើសអូអាហ្នឹងខ្ញុំមិនអាចប្រាប់បានទេបងដើមទុនហ្នឹងអាហ្នឹងអាស្រ័យលើបងវិញដល់ខ្ញុំសួរបងវិញមិនត្រូវបើបងចង់ចិញ្ចឹមប៉ុន្មានក្បាលហើយចង់ចិញ្ចឹមលក្ខណៈຫມិច្ចលក្ខណៈសាក់លបងឬក៏ຫມិច្ចដែរអាហ្នឹងខ្ញុំ estimate ឲ្យបងឯងវិញអញ្ចឹងណា estimate ហ្នឹងនិយាយថាកណីយើងកណីថាបងឯងយកបកង100ក្បាលអស់មកប៉ុណ្ណេះហើយត្រូវការអីខ្លះអុកស៊ីសែនហើយត្រូវការអីខ្លះទៀតសម្រាប់ចាំបាច់ឧបករណ៍តេស្តទឹកអីអញ្ចឹងទៅអាហ្នឹងបានខ្ញុំអាចហើយចំណីយើងចង់ទិញប៉ុន្មានគីឡូអាហ្នឹងដល់ខ្ញុំសួរបងបងចង់ចិញ្ចឹមបែបលក្ខណៈຫມិច្ចចាំប្អូនប្រាប់ទៅវិញ
អូនឹងហើយជួយแชร์ម្នាក់មួយម្នាក់មួយបងប្អូនបីគ្នាយើងណាគេអត់បានចូលមើលអញ្ចឹងឲ្យគាត់ដឹង17 18 19 មួយនេះណារែងមែន4 20 គៀបអស់មួយ21 1អូយគៀបដៃឈាមបាត់ហើយនេះ What the fuck ឈាមដៃឯងអូចំណៃបកងនេះអានេះយើងអត់ស្រួលស្រួលគៀបដៃឯងវិញឈាមឯនេះបានហើយនឹងចាក់បោះគៀបផងមុតវាបាននេះខោថាអត់ប្រយ័ត្នតិចវាគៀបដៃឈាមអត់ហ្នឹងចាក់បោះឈាមបងបានហើយតែគៀបវាមុតជាងក្តាមទៀត4មុតបាទហើយគៀបវាមុតអានេះ4 4 mấy đã không đi ó châm vô sách châm bằng con sách rồi dạ về bằng màn bàn thôi bông ó châm bằng con sách bây giờ châm được không ra dạ về viết hai bốn khai những ai lộ bàn này chứ អូបានតើបងបងពន្លឺខេអេហ្នឹងហើយបងឯងអាចចំសារលបងបានចំណាយដើមទុនបងឯងចំណាយតា
យីរុំបើយើងអាហ្នឹងអាស្រ័យលើបងឯងបងចង់ចិញ្ចឹមហ្មងកូនហ្មងក្បាលអីចឹងតែតានេះអាស្រ័យលើបងហើយមកតានេះថាខ្ញុំលក់1900ចឹងបងយក100ក្បាលចឹងអស់9-10,000ម៉ូទ័រមួយហ្មងឧទាហរណ៍ថាម៉ូទ័រមួយ5ដុល្លារអីចឹងទៅតែខ្ញុំលក់ឈុតវាមួយឈុត35បងម៉ូទ័រអុកស៊ីសែនណាព្រោះនេះព្រោះ80វ៉ាត់ហ្នឹងបងទៅយកទៅដាក់ប្រើមកមានក្បាលខ្ចូលមានអីឈាមដៃអោបងទុកទៅកំពុងនៅអាហ្នឹងបើអាងបើយើងគិតទៅ1ម៉ែត្រការ៉េយើងដាក់បកងបានធំធំយើងដាក់បាន6ទេបងអូអាហ្នឹងទឹកថ្លាមថ្លាមនិយាយរួមទឹកល្អក់ថ្លាវាមិនមែនឲ្យយើងដឹងថាថ្លៃពេហាស់ទេអាហ្នឹងនេះឯងយើងត្រូវវាស់រហូត2ថ្ងៃឯងយើងវាស់ម្ដងទៅដាក់ពីបឈាមដៃនេះមិញប្រយ័ត្នលុបចាប់ចាប់វិញចាប់វិញចាប់ចំដៃឈាមរយចាប់ចំដៃយើងចំទី3ទៀតនេះវាមិនមែនយើងចាប់វាតន់ទេវាចាប់យើងដៃយើងមុនចាប់ពឹបឈាមនេះចាប់ពីក្រោយមកនេះចាប់ពីមុខទេចាប់ពីក្រោយមកហ្នឹងហើយបងខ្ញុំបងណាមានចងល់អីអាចឆាតចូលផេកខ្ញុំរវល់ទីសិនរៀបចំកន្លែងបកាត់ទីសិនបងយប់អត់ហើយម៉ោង9ជាងហ្នឹងហើយណាគេមានការអីឆាតចូលតាមផេកហ្នឹងបងចាំបងប្អូនតបនឹងផេកឆាតហ្នឹងហើយអរគុណច្រើនហ្នឹងហើយរីត្រីសួស្តីអ្នកទាំងអស់គ្នា